បាទសួស្តីអតិថិជនអ្នកគ្នាបាទសួស្តីទេជនអរគ្នាបាទសម្រាប់ការចូល live បាទសូមបេះដូងម្នាក់មួយបាទយើងមាន promotion ពិសេសជូនណាបាទសម្រាប់បងប្អូនចូលបាទសូមចុច like ចុច share ទាំងអស់គ្នាបាទគឺមាន promotion ពិសេសទៀតហើយជាមួយនឹងiPhone ក៏ដូចជា Samsung ហើយក៏ដូចជា LG ណាសម្រាប់បងប្អូនចូលបាទសូមចុច like ទាំងអស់គ្នាហើយសូមបេះដូងម្នាក់មួយណាបាទតម្លៃល្អល្អច្រើនមែនទែនបាទជាមួយនឹង iPhone 7 Plus ក៏ដូចជា iPhone XS Max បាទ11 Pro Max បាទគឺយើងមានចូល stock ច្រើនមែនទែនជាមួយនឹងប្រភេទ Ivan ហើយសម្រាប់បងប្អូនបាទដែលត្រូវការប្រភេទ Ivan 2បាទសូមចូលក្នុងការ live ទាំងអស់គ្នាបាទតម្លៃគឺធានាជូននៅប្រភេទ Ivan សំណុំហើយ Ivan តម្លៃ2មែនទែនណាបាទបានគឺយើងចូល stock ច្រើនមែនទែនមកជាមួយនឹងប្រភេទ iPhone XS Max បាទ 256GB បាទ Ivan ស្អាតស្អាតមែនទែនបាទសម្រាប់បងប្អូនត្រូវការធានាជូននៅប្រភេទ Ivan នេះបាទធានាជូនហ្មងណាចូលច្រើនមែនទែនណាជាមួយនឹង XS Max បាទតំបកថងមកទេតម្លៃល្អជូនបាទក្នុងការ live នេះ Ivan គឺធានាជូននៅប្រភេទ Ivan សំណុំតែម្ដង Ivan ស្អាតបាទ Ivan នេះគឺ 90% ហើយធានាជូនប្រភេទ XS Max 256វគ្គនេះគឺប្រភេទការ៉ាត់ A+ បាទការ៉ាត់ A+ តែម្ដងណាអញ្ចឹងសម្រាប់បងប្អូនដែលជា fan XS Max បាទគឺល្អមែនទែនបាទសម្រាប់ Ivan នេះបាទសំណុំស៊ីនតែម្ដងណាសូមបងប្អូនមើលធានាជូនណានៅប្រភេទ Ivan សំណុំដើមតែម្ដងបាទ XS Max វគ្គនេះគឺតម្លៃធូរមែនទែនជាមួយនឹង memory 256GB បាទសម្រាប់បងប្អូនយកទៅផ្ទុកឯកសារក៏ដូចជាបាទថតរូបដាក់វីដេអូគឺបានច្រើនមែនទែនបាទលេខរៀងលេខ21គឺយើងផ្ដល់ក្នុងតម្លៃល្អមែនទែន XS Max 256G លេខរៀងលេខ21ធានាជូននៅប្រភេទ Ivan សំណុំធានាជូននៅប្រភេទ Ivan ស្អាតបាទការ៉ាត់ A+ តែម្ដងខ្ញុំហ៊ានធានាជូនអត់មានស្នាមផ្សឹកទេតួមូលតែម្ដងសម្រាប់បងប្អូនត្រូវការបាទ add Telegram បានបាទសាក់សួរព័ត៌មានខ្ញុំនឹងមានការថតជូនយ៉ាងលម្អិតជូនតែម្ដង Ivan នេះគឺធានាជូននៅប្រភេទ Ivan ស្អាតស្អាតមែនទែនបងប្អូនអើយ Ivan នេះបាទសូមមើលកញ្ចក់កាមេរ៉ាស្អាតខ្លាំងហ្មងសម្រាប់ 256G បាទលេខរៀងលេខ21សម្រាប់បងប្អូនចូលក្នុងការ live បាទសូមចុច like ចុច share ធានាជូននៅប្រភេទ Ivan សំណុំដើមតែម្ដងណាXS Max បាទ 256G លេខរៀងលេខ21បាទផ្ដល់ជូនក្នុងតម្លៃពិសេសមែនទែនសម្រាប់បងប្អូនត្រូវការបាទសូមបេះដូងម្នាក់មួយមកបាទតម្លៃល្អខ្លាំងមែនទែនណាគឺយើងផ្ដល់ជូនក្នុងតម្លៃល្អខ្លាំងណា
256 GB ពណ៌មាសបាទគឺយើងផ្ដល់ជូនក្នុងតម្លៃក្នុងការឡាយបាទគឺត្រឹមតែ495ដុល្លារប៉ុណ្ណោះតម្លៃល្អខ្លាំងមែនទែនមួយដើមនេះខ្ចីញញហ្មងណាសូមបងប្អូនមើលទៅលើតួតួអត់ទាន់មានស្នាមផ្សឹកទេតួនេះណាតួគឺនៅល្អច្រើនមែនទែនបាទទាំងមុខទាំងក្រោយធានាជូនតែម្ដងណាអេវ៉ាន់សំណុំស៊ីនមិនងាយនឹងកាត់បានបាទអេវ៉ាន់ស្អាតធានាជូនណា XSMAC 256G លេខរៀងលេខ21 បច្ចាក់ជូនណា256ណាមិនមែន64ទេ64ក៏តម្លៃពិសេសជូនដែរ256លេខរៀងលេខ21 495ដុល្លារសម្រាប់បងប្អូនត្រូវការបាទសូម skin sort 1បាទសម្រាប់តម្លៃនេះគឺផ្ដល់ជូនក្នុងតម្លៃប្រម៉ូសិនពិសេសមែនទែនបាទអញ្ចឹងសម្រាប់បងប្អូនដែលចូលក្នុងការ live នេះសូមចុច like ចុច share ទាំងអស់គ្នាណា XSMAC លេខរៀងលេខ21បាទ495ដុល្លារ A1 carat A plus ស្អាតខ្លាំងមែនទែនបាទលក់នេះលក់ប្រម៉ូសិនជូនបងប្អូនទាំងអស់គ្នាបាទដើមខែខែ12នៃចុងឆ្នាំ A1 ស្អាតNote 20 Ultra អត់មានទេបងស៊ីម1ណាហើយបងប្អូនក៏អាចសាកសួរតម្លៃក៏ដូចជាបាទព័ត៌មានផ្សេងផ្សេងតាក់ទងនឹង smartphone ខ្ញុំនឹងបាទឆ្លើយប្រាប់ទាំងអស់ណា XSMAC 256G លេខរៀងលេខ21 A1 Grade A Plus បាទគឺយើងផ្ដល់ជូនត្រឹមតែ495ដុល្លារប៉ុណ្ណោះ A1 ទៅបកថងនេះបងប្អូនអើយ A1 ចូលច្រើនមែនទែនណា A1 ចូលខ្លាំងណាជាមួយនឹង XSMAC ក៏ដូចជា11 Pro Max បាទគឺយើងចូលច្រើនមែនទែនសម្រាប់បងប្អូនត្រូវការបាទគឺចុច like ចុច share ទាំងអស់គ្នាណាលេខរៀងលេខ21 XSMAC 495ដុល្លារហើយក៏យើងមានប្រម៉ូសិនបន្ទាប់ដែរបាទជាមួយនឹង Fold 2សម្រាប់បងប្អូនដែលត្រូវការ Fold 2បាទប្រភេទអេក្រង់បត់បាទ760ឯវ៉ាន់បាទអត់ទាន់មានម្ចាស់ទេវ៉ាន់នេះតែវ៉ាន់ស្អាតណាវ៉ាន់ស្អាតទាំងតួទាំងអីគឺនៅល្អទាំងអស់ខ្ញុំហ៊ានធានាជូន Fold 2គឺយើងលក់ត្រឹមតែ760ទេបាទចិត្តហើយចិត្តមានម្ចាស់ហើយបាទមានគេចែកចូវច្រើនមែនតើជាមួយនឹង Fold 2នេះតម្លៃល្អខ្លាំងតម្លៃល្អខ្លាំងមែនតើណាហើយកាមេរ៉ាក៏ច្បាស់ទៀតបាទកាមេរ៉ាគឺច្បាស់មែនតើកាមេរ៉ាគឺច្បាស់ល្អមែនតើណាជាមួយនឹង Fold 2អេក្រង់ធំបាទសម្រាប់បងប្អូនត្រូវការបាទគឺតម្លៃល្អខ្លាំងបាទលេខរៀងលេខ46 760ដុល្លារសម្រាប់បងប្អូនត្រូវការបាទ skin sort ទុកមួយណា9 plus តម្លៃប្រមាណបង9 plus អត់មានទេយើងមានតែ S10 5G Fold 2បាទករិត A តែម្ដងណាគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ760ដុល្លារប៉ុណ្ណោះធានាជូន760លេខរៀងលេខ46សម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាឲ្យ skin sort ទុកមួយណា Fold 2នេះគឺល្អប្រើមែនទែនបាទជាមួយនឹងគុណភាពក៏ដូចជាករិតតែម្ដងណាហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរបាទជាមួយនឹងប្រភេទ7 Plus 256G បាទលេខរៀងលេខ47មានតែមួយដើមនឹងទេយើងលក់ជូនក្នុងតម្លៃត្រឹមតែ220ដុល្លារប៉ុណ្ណោះជាមួយនឹងប្រភេទ Ivan នៅស្អាតណាសម្រាប់បងប្អូនត្រូវការបាទ skin sort ទៅជាប់ទៅយើងលក់ត្រឹមតែ220ដុល្លារប៉ុណ្ណោះ scan ដើរទម្រង់មុខច្រឡំ scan កញ្ចៅដៃកណ្ដឹងឧបលើកាមេរ៉ាគឺដើរទាំងអស់សម្រាប់បងប្អូនធ្វើការជាវគឺយើងមានការធានាជូនរហូតដល់15ថ្ងៃណាបញ្ហាដូរថ្មីតែម្ដងបាទ 256G លេខរៀងលេខ47 220ដុល្លារណាសម្រាប់បងប្អូនត្រូវការ skin sort 1ណា
ហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរជាមួយនឹង Note 10 Plus 5G បាទ Note 10 Plus 5G គឺមានការគ្រប់គ្រងខ្លាំងមែនទែនមកថ្ងៃមិញទៅច្រើនសម្រាប់បងប្អូនត្រូវការបាទគឺទិញតែក្នុងតម្លៃប្រម៉ូសិនទេ12មែនទែនណាលេខរៀងលេខ22សម្រាប់ Note 10 Plus 5G គឺយើងផ្ដល់ជូនតម្លៃល្អមែនទែនបាទបច្ចាក់ជូនណាអីវ៉ាន់នេះបើមើលឲ្យល្អិតល្អន់ទៅមិនស្ទើរហ្មងនេះណាបាទល្មមនេះឈុងឡើយនេះបន្តិចបាទហើយតួជុំវិញគឺនៅស្អាតល្អណាកន្លែងនេះបន្តិចទៀតអីវ៉ាន់នេះស្ទើរពីឈុងណាអញ្ចឹងលេខរៀងលេខ22គឺយើងផ្ដល់ជូនក្នុងតម្លៃល្អសម្រាប់ Note 10 Plus 5G ផលិតផលកូរ៉េស៊ីម1ណាហើយបងប្អូនក៏អាចយកទៅរាយឡើងស៊ីម2បានដែរជាមួយនឹង Note 10 Plus 5G ហើយបាទសួរថារាយឡើងនោះមានបញ្ហាអីអត់បាទបើសិនជាខ្ញុំតាមជួបប្រតិជនគាត់យកតរាយព្រោះធម្មតាបាទឬមួយក៏យើងមិនបាច់រាយក៏បានព្រោះស៊ីម1ស៊ីនស៊ីនហ្មងក៏ស្រួលដែរណាបាទសម្រាប់ Note 10 Plus 5G លេខរៀងលេខ22បាទ iPhone XS មាន64អូនមាន XS 64 330 360មានតាមប្រភេទអីវ៉ាន់ណាអញ្ចឹងសម្រាប់ Note 10 Plus 5G គឺយើងផ្ដល់ជូនក្នុងតម្លៃល្អបាទលេខរៀងលេខ22វ៉ាន់ស្ទើរ2ឆុងឆុងខាងលើមួយនិងឆុងខាងក្រោមមួយណាគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ340ដុល្លារប៉ុណ្ណោះបាទ340ឲ្យណាសម្រាប់បងប្អូនត្រូវការបាទ skin sort ឲ្យជាប់ទៅ340ដុល្លារហើយក៏សូមបញ្ជាក់ជូនដែររាល់ការទិញទាំងអស់បងប្អូនអាចបាទនិយាយឲ្យស្មោះត្រង់ហ្មងណាខ្វះតិចតួចបានជាមួយនឹងប្រភេទអីវ៉ាន់ឧទាហរណ៍បងប្អូនមានត្រឹម280 270 300ឯងអាចខ្វះកតុយបានណាគឺងាយមែនទែនបាទជាមួយនឹងឆៃលិហិផ្ទាល់តែម្ដងហើយសម្រាប់បងប្អូនដែលត្រូវការសេវាកម្មបងរំលោះយើងក៏មានដែរបាទជាមួយនឹងធនាគារ Eon ដោយយើងមិនបាច់កក់បាច់អីទេបងយកហ្មងឧទាហរណ៍ជាក់ស្ដែងដូច340អញ្ចឹងបងប្អូនធ្វើការបងទាំងអស់ក៏បានដែរបាទហើយអាចជ្រើសយកបាន6ខែរហូតទៅដល់12ខែទៀតបាទគឺងាយស្រួលច្រើនហើយរកការដាក់ពាក្យបាទគឺមួយថ្ងៃណាបើសម្រាប់បងប្អូនដែលមានបាទដូចថាមានច្រើនហើយខ្វះតែកតុយអាចយកទៅប្រើបានបាទគឺងាយបាទសម្រាប់បងប្អូនដែលខ្វះ40 50 60 70បាទនិយាយឲ្យត្រង់ហ្មងណាគឺអាចយកទៅប្រើបានហើយធានាបាទធានាជូននៅប្រភេទអីវ៉ាន់ Note 10 Plus 5G បាទ340លេខរៀងលេខ22តម្លៃល្អខ្លាំងមែនទែនណាសម្រាប់បងប្អូនត្រូវការបាទចុច Like ចុច Share ទាំងអស់គ្នាហើយយើងក៏មានប្រម៉ូសិនបន្ទាប់ដែរជាមួយនឹងប្រភេទបាទ S10 5G ចូលច្រើនណាបងប្អូនអើយអីវ៉ាន់ S10 5G គឺចូលមកកេះតែម្ដងតម្លៃល្អអត់ទាន់បកថងនេះអីវ៉ាន់នេះបាទអីវ៉ាន់នេះគឺសំណុំស៊ីនស្អាត A+ តែម្ដងណាហ៊ានធានាជូនសំបីតែមិនកោតនេះនៅទាំងអស់បាទបងប្អូនមើលទៅលើតួបាទគឺធានាជូនណានេះប្រឡាក់ណាបច្ចៈជូនណាយើងជូតជ្រះទេតាកតងទៅលើតួនេះគឺ 98% ហើយធានាជូនណាអីវ៉ាន់នៅស្អាតល្អទាំងអស់អូកន្លែងលើបន្តិចបងប្អូនកន្លែងលើបន្តិចណាកន្លែងលើនេះតែបន្តិចទេអាចទទួលយកបានអីវ៉ាន់នេះខ្នងក្រោយនៅស្អាតកញ្ចក់ថាច់នៅស្អាតទាំងអស់បាទគ្រាន់មានស្នាមដៃបាទគឺយើងផ្ដល់លេខរៀងលេខ23អីវ៉ាន់នេះលក់ធូរថ្លៃហើយហ្មងណាអីវ៉ាន់វារៀងខាងលើបន្តិចបាទជើងស៊ីមរៀងចូលបន្តិចបាទប្រាប់ត្រង់ហ្មងក្នុងការឡាយនេះសម្រាប់បងប្អូនត្រូវការបាទគឺយើងថែមជូនតែឆ្នាំងសាកមួយទេតម្លៃល្អណាតម្លៃល្អលេខរៀងលេខ23គឺយើងផ្ដល់ជូនត្រឹមតែ235ដុល្លារប៉ុណ្ណោះបាទអីវ៉ាន់ស្ទើរជ្រុងដំណើរការធម្មតាសំណុំស៊ីមតែម្ដងណា
លេខរៀងលេខ23 235ដុល្លារបាទសម្រាប់បងប្អូនត្រូវការចុច like ចុច share ទាំងអស់គ្នាណា skin shop ទុកហើយសម្រាប់បងប្អូនដែលធ្វើការទិញបាទអរគុណមែនតើសម្រាប់ថ្ងៃនេះបាទបងគាត់មកពីខាងកំពង់ស្ពឺក៏មានបាទគាត់មកពីខាងបរសៃតក៏មានបាទគឺឆ្ងាយឆ្ងាយច្រើនមែនតើណាអរគុណមែនតើសម្រាប់ការគាំទ្រហើយក៏សូមបញ្ជាក់ដែរសម្រាប់សាខាថ្មីគឺយើងដំណើរការនៅថ្ងៃ1ខែ1 2022នេះហើយអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការជួលទូរស័ព្ទគឺយើងមានប្រម៉ូសិនពិសេសច្រើនមែនតើហើយសម្រាប់ការដឹកបញ្ជូនបាទគឺធានាជូននៅកញ្ចប់អនឡាញតែម្ដងណាហើយសម្រាប់មកមើលផ្ទាល់គឺយើងមានរហូតដល់2សាខាហើយបាទ iPad មានបង iPad មាន 5TH បាទ23255អញ្ចឹងសម្រាប់សាខាថ្មីបាទគឺនៅទល់មុខសាលាស្រុកត្រាំកោះអង្គតសោមដែលជាប់នឹងកាសាំងសូគីមិចតែម្ដងណាបងប្អូនអាចមកទិញបានដោយមានទីធ្លាធំទូលាយល្អអញ្ចឹងសម្រាប់ការ support បាទគឺនៅថ្ងៃ1ខែ1 2022យើងមាន promotion ច្រើនមែនទែនបាទឥឡូវតោះជាមួយនឹងលេខរៀងលេខ23បាទ235ដុល្លារហើយសុំ like សុំ share ម្នាក់មួយសុំបេះដូងមួយមកបាទអីវ៉ាន់តម្លៃល្អមែនទែនបាទដាក់ចូលថងវិញអីវ៉ាន់នេះគឺនៅល្អច្រើនអត់ទាន់ធ្វើការបកតែមសម្អាតផងតម្លៃល្អណាស់លេខរៀងលេខ23 235ដុល្លារណាហើយយើងក៏មានជា promotion បន្តបាទជាមួយនឹងប្រភេទ iPhone XS Max 64G Grade A Plus បាទថ្ងៃមិញក៏ទៅច្រើនដែរជាមួយនឹង 64G ណាតម្លៃល្អអើយសុខភាពថ្មបាទសំខាន់សុខភាពថ្ម89លេខរៀងលេខ24 XS Max 64G លេខរៀងលេខ24ថ្ម89ស្អាតមែនតើបងប្អូនអើយអីវ៉ាន់នេះខ្ញុំហ៊ាននិយាយថាអីវ៉ាន់ស្អាតហ្មងអីវ៉ាន់វគ្គនេះគឺសុទ្ធតែក្រិត A ទាំងអស់បាទក្រិត A Plus ទាំងអស់មើលខ្នងក្រោយនេះបាទមើលកញ្ចក់កាមេរ៉ានេះ XS 256អត់មានទេខ្ញុំមានតែ64ណាបង64 3336 iPad មានតែ 5TH ទេបាទ 5TH 220ក៏មាន235ក៏មាន255ក៏មានតាមសបក cluster class ស្អាតចឹងណាបាទឥឡូវជាមួយនឹងប្រភេទ iPhone XS Max 64G ក្រិត A Plus ខ្ញុំថា A Plus គឺ A Plus ហ្មងធានាជូននៅប្រភេទ Ivan សនុំដើមធានាជូនប្រភេទ Ivan Sin បាទតម្លៃល្អខ្លាំងណាបាទសូមបេះដូងម្នាក់មួយលេខរៀងលេខ24ហើយបងប្អូនក៏អាចសាកសួរព័ត៌មានបានដែរនៅក្នុងការ Line នេះតែម្ដងណាខ្ញុំនឹងប្រាប់តម្លៃគ្រប់ហើយតាក់ទងទៅលើការបងរំលោះបងប្អូនក៏អាចសួរបានដែរបាទសម្រាប់ការបងរំលោះសូមបញ្ជាក់ណាគឺយើងទទួលបាន3ខេត្តខេត្តតាកែវនិងខេត្តកំពង់ស្ពឺដែលយើងយកបាន2ស្រុកហើយក៏ដូចជាអ្នកខេត្តកដាលគឺយើងអាចយកបានណាហើយខ្ញុំកំពុងតែពង្រឹងនៅសេវាកម្មបងរំលោះជូនបងប្អូនឲ្យល្អបាទតិចទៀតស្រួលមានសេវាកម្មរំលោះអនឡាញទៀតបាទតិចទៀតឥឡូវគ្រាន់តែត្រៀមទេបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសេវាកម្មនេះក៏អាចសាកសួរបាននៅក្នុងការឡាននេះតែម្ដងណាឬមួយក៏បងប្អូនចង់ទិញដាច់តែម្ដងក៏បានបាទសម្រាប់កញ្ចប់អនឡាញក៏ដូចជាមកទិញផ្ទាល់ជាមួយនឹង XS Max 64G បាទលេខរៀងលេខ24ខ្ញុំផ្ដល់ជូនក្នុងតម្លៃល្អមែនតើ XS 330មានអូនមានលេខរៀងលេខ24គឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែបាទសម្រាប់បងប្អូនត្រូវការបាទ skin slot ទៅជាប់ណាស្អាតខ្ញុំថាស្អាតស្អាតហើយថ្ម89 iPhone 6 64អត់មានទេបងអត់មានទេមានតែ7 Plus គឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ460ដុល្លារប៉ុណ្ណោះ A1 ក្រិត A ឆ្នាំង Sin screen zoom 3មុខលេខរៀងលេខ24 460ថែមឆ្នាំង Sin screen zoom ណា
ស្អាតមែនតើអីវ៉ាន់នេះក្រិត A+ តែម្ដងខ្ញុំបញ្ជាក់ជូនណាអីវ៉ាន់ណាឆ្នាំងដឹងឆ្នាំងស៊ីនដឹងស៊ីនណាបាទឆ្នាំងស៊ីនដឹងឆ្នាំងស៊ីនធានាជូនយើងលក់បាទដូរដោយស្មោះត្រង់តែម្ដងជាមួយនឹង XSMAX លេខរៀងលេខ24 $460បាទធានាជូនតែម្ដងសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាណាលេខរៀងលេខ24 64G ណា460ឯង440ក៏មានអ៊ីវ៉ាន់ហៀងស្ទើបាទអ៊ីវ៉ាន់ដូខ្នងអ៊ីវ៉ាន់ស្ទើតួ440ពណ៌មាសក៏មានដែរណាតែអ៊ីវ៉ាន់នេះគឺសម្រាប់ការ៉ាត់ A+ 460ជូនណាអ៊ីវ៉ាន់ស្អាតមែនតើដុំស៊ីនតែម្ដងណាសម្រាប់បងប្អូនត្រូវការបាទ skin sort ទុកមួយទៅលេខរៀងលេខ24ហើយសុំបេះដូងម្នាក់មួយមកតម្លៃកាន់តែល្អហើយបាទតម្លៃល្អមែនតើអ៊ីវ៉ាន់គឺខ្ញុំបិទអញ្ចឹងហ្មងសម្រាប់បងប្អូនមកទិញណាហើយក៏មានការផ្ញើជូនដោយទំនុកចិត្តដែរបាទថ្ងៃមិញគឺត្រូវអ៊ីវ៉ាន់ផ្ញើប៉ុន្តែដោយសារបងប្អូនគាត់ចង់មកស្គាល់តែម្ដងបាទសិតតអ្នកមកពីចម្ងាយទាំងអស់បាទអរគុណខ្លាំងមែនទែនបងមនុស្សគាត់មកពីខាងកពតគាត់បាទឆ្ងាយបាទឆ្ងាយគាត់ចង់មកស្គាល់ហ្មងណាអញ្ចឹងអរគុណមែនទែនបាទសម្រាប់ការគាំទ្របាទមួយដើមទៀតហើយជាមួយនឹង XSMAX 64G ពណ៌មាសស្អាតមែនទែនអ៊ីវ៉ាន់នេះការ៉ាត់ A+ តែម្ដងបាទផ្ដោតជូនក្នុងតម្លៃល្អមែនទែនលេខរៀងលេខ25បាទសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាណាលេខរៀងលេខ25តម្លៃល្អមែនទែនបាទជាមួយនឹង iPhone XS 330បាទដែលអូនគាត់សុំមើលបាទ XS លេខរៀងលេខ39 330ណាបញ្ជាក់ជូនប្រភេទ Evan សនំស៊ីនទាំងអស់ដោយ like ក្នុងក្រោយគឺយើងបានធ្វើការបដូរដោយបែកបាទអញ្ចឹងយើងបដូរតែក្នុងក្រោយទេម៉ាស៊ីននៅដដែលអត់ជួសជុលអេក្រង់ស៊ីនសនំអញ្ចឹងយើងលក់ជូនត្រឹមតែ330ដុល្លារទេបាទប្រាប់ធរហ្មងណាជាប្រភេទអីវ៉ាន់ដូខ្នងម៉ាស៊ីនស៊ីនអេក្រង់ស៊ីនតែទទួលយកបានសម្រាប់ការប្រើប្រាស់យើងក៏អាចប្រើជាស៊ីម2បានបាទឆ្នាំងស៊ីនស្គ្រីនស្រោមគឺខ្ញុំផ្ដល់ជូនទាំងអស់ណានៅទឹកលុយ330ដុល្លារនេះធានាជូនណាហើយសម្រាប់អីវ៉ាន់ការ៉ាត់ A+ តែម្ដងបាទគឺ360ដុល្លារធានាជូនណាថែមហ្វូសិតនៅ360បាទអញ្ចឹងសម្រាប់330នេះមិនមែនក៏មិនមែនជាប្រភេទអីវ៉ាន់ដែលជួសជុលឬមួយប្រភេទអ៊ីវ៉ាន់ដែលសវិសអីទេបាទគឺធានាជូនណាអេក្រង់ស៊ីនសនំទេគ្រាន់តែថាគ្នាដូរខ្នងប៉ុន្តែប៉ុណ្ណឹងអត់អីទេបាទវាមិនមានប៉ះពាល់ម៉ាស៊ីនទេគ្រាន់តែថាគេបង្ហើបហើយគេដាក់អាថ្មីចូលអញ្ចឹងទេតែប៉ុណ្ណឹងទេអញ្ចឹងសម្រាប់អូនត្រូវការបាទ330ដុល្លារជូនលេខរៀងលេខ39បាទតម្លៃល្អមែនទែនបាទឥឡូវលេខរៀងលេខ25ជាមួយនឹង iPhone XSMAX 64G បាទមើលឲ្យចិត្តមែនតើបាទបណ្ដឹងថាអ៊ីវ៉ាន់តួស្អាតមែនតើហ្មងអ៊ីវ៉ាន់នេះគឺស្អាតខ្លាំង 64G លក់ដាច់ខ្លាំងពណ៌មាសពណ៌សបាទពណ៌ខ្មៅទៅទាំងអស់តម្លៃល្អខ្លាំងណាបាទគឺខ្ញុំផ្ដល់ជូនក្នុងតម្លៃត្រឹមតែតម្លៃល្អណាអ៊ីវ៉ាន់ណាបាទ 64G គឺយើងផ្ដល់ជូនក្នុងតម្លៃប្រូម៉ូសិនពិសេសត្រឹមតែ400បាទលេខរៀងលេខ25គឺយើងផ្ដល់ជូនត្រឹមតែ460ដុល្លារប៉ុណ្ណោះបាទ460អីវ៉ាន់នេះសម្រាប់បងប្អូនត្រូវការបាទ skin sort ណាទិញឲ្យតន់ណាព្រួយទៅលឿនមែនតែនបាទតម្លៃនេះដាក់ទៅតែម្ដងជាមួយនឹងប្រភេទ XSMAX 64G បាទពណ៌មាសតម្លៃល្អខ្លាំងណាបាទ XSMAX គឺយើងចូលច្រើនមែនតែនបាទចូលច្រើនខ្លាំងណាចូលច្រើនហើយយើងក៏មានជាប្រភេទពណ៌សដែរបាទពណ៌សគឺយើងលក់ធូរថ្លៃធានាតម្លៃជូននៅសនំស៊ីនបាទពណ៌សនេះឡើងរៀងសឹកតិចណាដោយបងប្អូនឃើញអញ្ចឹងប៉ុនអត់ជាបញ្ហាទេដោយឡែក
វាជាប្រភេទអេវ៉ាន់សនំដើមដោយយើងអាចធ្វើការប៉ូលីនិងបច្ចៈជូនជាប្រភេទតួរៀងសឹកមួយប្រភេទទៀតគេហៅតួដាច់បើតួយកមកក៏ប៉ិតដាច់អានឹងធ្ងន់ធ្ងរប៉ុន្តែអេវ៉ាន់នេះតួនៅមូលប៉ុន្តែរៀងសឹកអញ្ចឹងមានន័យថាយើងអាចដឹងបានថាប្រភេទអេវ៉ាន់នេះគឺអត់ទាន់ធ្ងន់ទេបាទអត់ទាន់មានការប៉ះតង្កិចធ្ងន់ទេដល់ថ្នាក់ដាច់កលិតអីអញ្ចឹងទៅអត់ទាន់មានទេគ្រាន់តែថាវារៀងសឹកបន្តិចបន្តិចវាទទួលយកបានណាគឺខ្ញុំផ្ដល់ជូននៅលេខរៀងលេខបាទ26លេខរៀងលេខ26តម្លៃល្អជូន XSMAX 64G ពណ៌សបាទសុខភាពថ្មនៅរហូតដល់ 88% ប្រម៉ូសិនជូនក្នុងការឡាយបាទផ្ដល់ជូនក្នុងតម្លៃល្អ 64G ពណ៌សឲ្យក្រង់ស៊ីនសនំបងប្អូនទិញគឺមានថែមឆ្នាំងសាក់ screen បាទថែមជូនទានាជូននៅប្រភេទអេវ៉ាន់លេខរៀងលេខ26សម្រាប់បងប្អូនត្រូវការបាទ screen shot ទុកហើយចុច like ចុច share ទាំងអស់គ្នាណាគឺយើងផ្ដល់ជូនក្នុងតម្លៃល្អតម្លៃពិសេសមែនទែនបាទគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ400បាទ30ដុល្លារប៉ុណ្ណោះអេវ៉ាន់ល្មមប្រើណា430ជូនទេជាមួយនឹងប្រភេទអេវ៉ាន់នេះដែលបងប្អូនជាវបាទគឺយើងមានថែមជូននៅឆ្នាំងសាក់មួយហើយនឹង screen មួយបាទរាល់ការទិញក៏សូមបញ្ជាក់ដែរបាទគឺយើងមានការធានាជូនរហូតដល់15ថ្ងៃបាទបងប្អូនក៏ចេះតែសួរថាធានានឹងរបៀបម៉េចធានាជួសជុលឬមួយក៏ម៉េចបាទធានា15ថ្ងៃគឺខ្ញុំធានាដូរសូមបញ្ជាក់ណាធានាមាន2ទី1អ្នកខ្លះគាត់ធានាតែម៉ាស៊ីនបាទអ្នកខ្លះគាត់ធានាទាំងសនំបើខ្ញុំធានាទាំងអស់មានន័យថាឧទាហរណ៍ថាបើសិនជាបងប្អូនខូចបតុងនេះឧទាហរណ៍ណាគ្រាន់តែខូចបតុងនឹងឬមួយខូចបតុងនេះទេយកទៅប្រើមានបញ្ហាក្នុងការធានាគឺយើងអត់ជួសជុលទេបាទគឺយើងដូរម៉ាស៊ីនថ្មីតែម្ដងបាទមិនមែនធានាតែម៉ាស៊ីនដល់ពេលខូចអានេះថាអេមិនមែននេះខូចតែម៉ាស៊ីនគឺយើងដូរតែម៉ាស៊ីននេះអាគ្រឿងក្រៅអត់ទទួលបាទមិនមែនអញ្ចឹងទេណាសូមបញ្ជាក់អញ្ចឹងជាមួយនឹង XSMAX ពណ៌ស 64G បាទលេខរៀងលេខ26 430ដុល្លារជូនណាសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាលេខរៀងលេខ26 430ដុល្លារបាទគឺតម្លៃល្អខ្លាំងមែនទែនជាមួយនឹងប្រភេទនេះហើយយើងក៏មានជាប្រម៉ូសិនបន្តដែរជាមួយនឹងប្រភេទបាទ iPhone XSMAX បាទពណ៌ខ្មៅពណ៌ខ្មៅក៏តម្លៃល្អដែរបាទប្រភេទនេះគួរស្អាតមែនទែនបាទគឺក្រិត A តែម្ដងណាស្អាតខ្លាំងណាស់អេវ៉ាន់នេះ A+ តែម្ដងធានាជូននៅប្រភេទអេវ៉ាន់បាទគឺយើងផ្ដល់នៅលេខរៀងលេខ27លេខរៀងលេខ27សម្រាប់បងប្អូនត្រូវការបាទ XSMAX ពណ៌ខ្មៅលក់បញ្ចុះតម្លៃជូនក្នុងតម្លៃប្រម៉ូសិនពិសេស A+ តែម្ដងអត់មានសឹកទេវ៉ាន់នេះខ្ញុំហ៊ាននិយាយថាមូលហ្មងស្អាតខ្លាំងមែនទែនជាមួយនឹង XSMAX 64G ពណ៌ខ្មៅធានាជូននៅប្រភេទអេវ៉ាន់ក្រិត A+ ហ្មងអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទskin shot ទុកមួយគឺយើងមានការបញ្ចុះតម្លៃជូនតែម្ដងណាជាមួយនឹង XSMAX ពណ៌ខ្មៅមានបងប្អូនណាត្រូវការអត់បាទជាមួយនឹង XSMAX បាទបងប្អូនក៏អាចសាកសួរបានដែរជាមួយនឹងតម្លៃបាទអេវ៉ាន់ផ្សេងផ្សេងគឺយើងនឹងមានការប្រាប់ជូនទាំងអស់ណាហើយលើកជូនម្ដងមួយម្ដងមួយជូនបងប្អូនទាំងអស់គ្នាបាទគឺយើងមានដូចជា 7 Plus iPhone X S ហើយនឹង X Plus បាទ XSMAX 11 Pro Max គឺយើងមានទាំងអស់ណា12 Pro Max ក៏មានដែរមកទឹកXSMAX 64G ពណ៌ខ្មៅបាទគឺខ្ញុំផ្ដល់ជូនក្នុងតម្លៃល្អមែនទែនសម្រាប់ក្នុងការឡាយនេះការ៉ាត់ A+ បាទបច្ចាក់ជូន XSMAX ពណ៌ខ្មៅមួយដើមនេះលេខរៀងលេខ27គឺជាប្រភេទអេវ៉ាន់ស្អាតដាច់
បើសឹកកន្លែងណាទៅបន្តិចបងប្អូនបាច់យកបាទខ្ញុំមានការបញ្ចុះតម្លៃជូនបាទលក់ជូនបងប្អូនបាទតម្លៃដើម450 iPhone 11មានបង11មានលក់ជូនត្រឹមតែ400បាទ40ដុល្លារប៉ុណ្ណោះលេខរៀងលេខ27 iPhone 11មានបងចាប់ពី420ដល់450ណា iPhone 11 XS Max បាទ 64G បញ្ចុះ10ដុល្លារជូនការ៉ាត A Plus លេខរៀងលេខ27ធានាជូនបើសឹកកន្លែងណាបាច់យកកន្លែងហ្នឹងបាទបាច់យកអីវ៉ាន់ហ្នឹងហ៊ានធានាថាអីវ៉ាន់សនំដើមអីវ៉ាន់មូលខ្លំហ្មង 64G ណាពណ៌ខ្មៅលេខរៀងលេខ27បាទ440សម្រាប់បងប្អូនត្រូវការបាទ skin sort មួយទៅបាទ440ថ្ម8ជាងថ្ម8 8ក្រាស់ណាថ្ម8ក្រាស់អញ្ចឹងលេខរៀងលេខ27 XS Max 64G ផ្ដល់ជូនត្រឹមតែ440ដុល្លារប៉ុណ្ណោះជាមួយនឹងទំហំថ្មបាទ 88% តម្លៃល្អខ្លាំងមែនតើណាសម្រាប់បងប្អូនត្រូវការមួយដើមនេះគឺខ្ញុំហ៊ានធានាថាខ្ចីញញតែម្ដងណាហើយយើងក៏មានជាប្រភេទ iPhone 11ដែរបាទ iPhone 11ពណ៌សណាគឺយើងមានទាំងពណ៌សមានទាំងពណ៌កាត់ស្តាំងហើយមានទាំងពណ៌ក្រហមបាទគឺយើងផ្ដល់ជូនក្នុងតម្លៃល្អ iPhone 11 Carat A Plus តែម្ដងបាទអីវ៉ាន់ស្អាតគឺយើងផ្ដល់ជូនក្នុងតម្លៃពិសេសតម្លៃក្នុង promotion កាឡាយបាទ iPhone 11 64G សម្រាប់បងប្អូន8តីបាទថ្មនៅលហូតទៅដល់បាទ 75% មានការបញ្ចុះតម្លៃជូនណាអីវ៉ាន់នេះស្អាតអីវ៉ាន់ថ្មមកមិនគឺយើងលក់អញ្ចឹងបាទគឺយើងអត់មានធ្វើការបដូរទេលក់បញ្ចុះតម្លៃជូនណាសម្រាប់ពណ៌សនេះ75ទទួលយកថារៀងខ្សោយប៉ុន្តែក៏វាមិនអន់ពេកហើយក៏វាមិនខ្លាំងពេកលេខរៀងលេខ28ជាមួយនឹង iPhone 11លក់ក្នុងតម្លៃ promotion ពិសេសសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាណាលេខរៀងលេខ28 iPhone 11ទូចបាទពណ៌សស្អាតមែនតើបងប្អូនមើលទៅលើតួណាតួនេះតួខ្ចីញញហ្មងបាទខ្សោយតែថ្មទេប៉ុន្តែអីវ៉ាន់នេះជុំវិញគឺនៅស្អាតទាំងអស់ណាអីវ៉ាន់នៅស្អាតច្រើនអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទលេខរៀងលេខ28គឺយើងផ្ដល់ជូនក្នុងតម្លៃពិសេសមែនតើបាទលេខរៀងលេខ28ថ្ម75បាទគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែបាទ430ដុល្លារប៉ុណ្ណោះសម្រាប់ប្រភេទអីវ៉ាន់រៀងខ្សោយថ្មបាទគឺយើងផ្ដល់ជូនក្នុងតម្លៃល្អបាទដែលយើងមានថែមជូននៅឆ្នាំងសាក់មួយនិងស្គីនការពារមួយបាទថែមជូនពីរមុខណាអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការទិញនៅកញ្ចប់អនឡាញបាទធ្វើការ add Telegram ទាំងអស់គ្នាដោយខ្ញុំបាទដាក់ link នៅខាងលើក៏ដូចជា add ជាលេខទូរស័ព្ទក៏បានដែរបាទ0772333យើងនៅមានការថតជូនលំអិតបាទទិញដឹកផ្ញើដោយទំនុកចិត្តទីជិតទីឆ្ងាយតាមបណ្ដាខេត្តធានាជូនណាលេខរៀងលេខ28ដីជុំវិញនេះគឺដឹកដល់កន្លែងតែម្ដងណាដីជុំវិញនេះ30គីឡូ20គីឡូគឺដឹកដល់តែម្ដងជាមួយនឹងលេខរៀងលេខ28បាទ430ដុល្លារធានាជូនសម្រាប់បងប្អូនត្រូវការបាទលេខរៀងលេខ28 iPhone 11ថ្ម75លក់ជូនត្រឹមតែ430ដុល្លារប៉ុណ្ណោះតែអីវ៉ាន់នេះស្អាតក្រៅណាធន់ថ្មយ៉ាងខ្សោយតិចបាទអីវ៉ាន់គឺយើងធានាជូនបាទទោះយ៉ាងណាក៏យើងអត់លក់ប្រភេទអីវ៉ាន់ដូរដែរបាទនេះគឺជាប្រភេទ12 Pro Max បាទ12 Pro Max គឺតម្លៃល្អខ្លាំងណាបាទបញ្ជាក់ជូនណា12 Pro Max នៅក្នុងដៃខ្ញុំនេះគឺជាប្រភេទអីវ៉ាន់អាមេរិកបាទពណ៌ខ្មៅដែលមានទំហំ memory រហូតដល់ 256G បាទកាមេរ៉ាគឺធំធំថតច្បាស់ល្អមែនតើបាទគឺយើងមានការបញ្ចុះតម្លៃជូនណា
$1,060 គឺយើងបញ្ចុះជូនក្នុងតម្លៃប្រម៉ូសិនកាលាយនេះបាទគឺយើងលក់ត្រឹមតែ$1,035ប៉ុណ្ណោះជាមួយនឹងប្រភេទអីវ៉ាន់សនុំដើមប្រភេទអីវ៉ាន់សនុំស៊ីនបងប្អូនជាវបាទគឺយើងមានថែមដុំ20វ៉ាត់តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ iPhone 12 Pro Max បាទ skin sort មួយទៅជាមួយនឹងតម្លៃ$1,035បាទតម្លៃនេះតម្លៃធូរមែនតើណាតម្លៃធូរខ្លាំងណាស់ជាមួយនឹង12 Pro Max រងអ៊ីណុកបាទរងអ៊ីណុកឡើងរលោងតែម្ដងបាទពណ៌ខ្មៅស្អាតមែនតើអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទកុំភ្លេចចុច like ចុច share skin sort មួយបាទ add Telegram ទាំងអស់គ្នាបាទ0773333 សម្រាប់សុខភាពថ្មបាទគឺនៅរហូតដល់ 94% បាទថ្មខ្ពស់ខ្ពស់មែនតើណាជាមួយនឹងប្រភេទអីវ៉ាន់នេះតម្លៃល្អខ្លាំងណាស់ជាមួយនឹង12 Pro Max បាទ 256G ហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរបាទជាមួយនឹងប្រភេទ S10 5G ទៀតហើយបាទ S10 5G គឺចូលច្រើនណាស់មានទាំងពណ៌ទឹកប្រាក់មានទាំងពណ៌មាសសម្រាប់បងប្អូនត្រូវការបាទគឺយើងមានប្រម៉ូសិនជូនបាទអីវ៉ាន់គឺបកថងមកអញ្ចឹងហ្មងណាបាទចូលមកកេះណាជាមួយនឹង S10 5G បាទអីវ៉ាន់រៀងតិចតួចបាទនេះគឺជាប្រភេទអីវ៉ាន់រៀងតិចតួចបាទឃើញចាក់ស្ដែងទាំងអស់គ្នាណាស្ទើរជ្រុងនេះតិចបាទស្ទើរខាងក្រោមនេះតិចប៉ុន្តែអីវ៉ាន់នៅសនុំដើមអត់ដូរតួទេបាទខាងលើសឹកតិចតួចទេបាទគឺខ្ញុំផ្ដល់លេខរៀងលេខ29ផ្ដល់ជូនក្នុងតម្លៃល្អបាទសម្រាប់បងប្អូនត្រូវការខ្នងក្រោយស្អាតកញ្ចក់កាមេរ៉ានៅស្អាតបាទនិយាយទៅទទួលហើយនឹងតិចទេបាទខាងក្រោមតិចខាងលើតិចប៉ុន្តែមិនមែនជាបញ្ហាទេអញ្ចឹងសម្រាប់រដូវនេះបងប្អូនដែលត្រូវការប្រភេទ A1 ដែលធូរហើយមានគុណភាពបាទគឺយើងអាចធ្វើការទិញបានដោយខ្ញុំធ្វើការប្រាប់ត្រង់តែម្ដងណាជាប្រភេទ A1 ស្ទើរសបកតិចតួចក៏ប៉ិតមែនប៉ុន្តែម៉ាស៊ីនគឺខ្ញុំហ៊ានធានាជូនណាហើយស្ទើរនឹងបើនិយាយចំស្ទើរតែបន្តិចតិចណាបាទដូចបងប្អូនឃើញអញ្ចឹងតែកន្លែងនេះបន្តិចទេអញ្ចឹងលេខរៀងលេខ29ជាមួយនឹង S10 5G បាទពណ៌គុជខ្យងស្អាតមែនតើគឺដាក់តម្លៃល្អមែនតើណាតម្លៃល្អជូនជាមួយនឹងលេខរៀងលេខ29បាទគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ200បាទ$245ប៉ុណ្ណោះជាមួយនឹងប្រភេទ A1 ស្ទើរតួមិនតិចបាទស្ទើរតួតែបន្តិចទេបាទសម្រាប់បងប្អូនដែលត្រូវការបាទជួយ skin sort ទាំងអស់គ្នាហើយចុច like ចុច share ទាំងអស់គ្នាណាជាមួយនឹងលេខរៀងលេខ29 245ដុល្លារជាមួយនឹង S10 5G ពណ៌គុជខ្យងស្អាតមែនតើណាអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទ add Telegram 0772333 តម្លៃល្អជូនមែនតើហើយយើងក៏មានប្រម៉ូសិនបន្ទាប់ដែរជាមួយនឹងប្រភេទ LG បាទប្រភេទ LG V40 ដែលមាន RAM រហូតដល់ 6G memory រហូតដល់ 128G បាទតម្លៃល្អជូនណា RAM 6G memory 128G លេខរៀងលេខ30សម្រាប់បងប្អូនយកទៅដាក់ SIM មួយទៀតក្នុងការប្រើប្រាស់បាទលេងហ្គេមលេង PUBG មើល YouTube អីគឺទទួលយកបានហើយជាមួយនឹង V40 បាទក្រុម V50 បន្តិចណាដើរលឿនខ្លាំងអីវ៉ាន់នៅស្អាតបាទលក់ក្នុងតម្លៃប្រម៉ូសិនពិសេសសម្រាប់បងប្អូនត្រូវការបាទជាមួយនឹងទូ V40 Thank you ផលិតផលកូរ៉េស៊ីម1បាទតម្លៃល្អខ្លាំងណាតែ100ស្ដាងជូននេះធានាជូននៅប្រភេទអីវ៉ាន់នេះ scan កញ្ចៅដៃបាទ scan ទម្រង់មុខកាមេរ៉ា3គ្រាប់បាទកាមេរ៉ាថតច្បាស់ណាជាមួយនឹង V40 ណាបាទសូមបងប្អូនមើលគឺផ្ដិតយករូបភាពមកបានច្បាស់ល្អបាទពណ៌ធម្មជាតិតែម្ដងធានាជូននៅប្រភេទអីវ៉ាន់នេះ
បាទគឺមានការលក់ដាច់ខ្លាំងបាទប្រភេទ100ស្ដើងក៏ដូចជាប្រភេទ V30 ក្រោម100អរលេខរៀងលេខ30បាទផ្ដល់ជូនត្រឹមតែ100បាទ15ដុល្លារប៉ុណ្ណោះតម្លៃល្អខ្លាំងណាជាមួយនឹងលេខរៀងលេខ30 115ដុល្លារជាមួយនឹង LG V40 Thank you បាទតម្លៃល្អខ្លាំងបងប្អូនជាវបាទគឺយើងមានថែមជូននៅឆ្នាំងសាក់មួយហើយនឹង skin ការពារមួយបាទទៅលើតួក៏អត់ជាបញ្ហាដែរណាតួនៅស្អាតច្រើនបាទអីវ៉ានេះនៅស្អាតហ្មងបាទគឺនៅខ្ចីណាជាមួយនឹង V40 Thank you សម្រាប់បងប្អូនត្រូវការបាទលេខរៀងលេខ30 115ដុល្លារបាទចុច like ចុច share អ្នកនរគ្នាណាសុំបេះដូងម្នាក់មួយ V40 Thank you តម្លៃល្អខ្លាំងមែនតើហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរបាទជាមួយនឹងប្រភេទ iPhone បាទ7 Plus បាទ7 Plus 32G ដែលបងប្អូនកំពុងតែស្វែងរកច្រើនមែនតើនៅតម្លៃល្អបាទតួនេះសឹកច្រើនបាទសឹកច្រើនប៉ុន្តែសំណុំស៊ីនតែម្ដងបាទគឺយើងអត់បានធ្វើការដូរតួទេបាទគឺយើងផ្ដល់លេខរៀងលេខ31មួយមែនតែនទៅបាទទៅលើតួខាងលើសឹកច្រើនមែនតែនណាប៉ុន្តែអត់ជាបញ្ហាទេបាទគឺយើងលក់ក្នុងតម្លៃធូរហើយធានានឹងការប្រើប្រាស់បាទទេចេញទេចូលថតបានទាំងអស់ធានាជូនតែម្ដងកណ្ដឹងអុបលើគូតសាកបាទស្កេនខ្ចៅដៃគឺនៅដើរអញ្ចឹងលេខរៀងលេខ31គឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ100បាទ60ដុល្លារប៉ុណ្ណោះ106ពណ៌ខ្មៅ32ស្ទើរសបកតែសំណុំស៊ីនធានាជូននៅប្រភេទអីវ៉ាន់នេះធានាជូនតែម្ដងសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាហើយ skin sort ម្នាក់មួយជាមួយនឹង7 Plus 32លេខរៀងលេខ31បាទ160ដុល្លារជូនទេធានាជូននៅប្រភេទអីវ៉ាន់នេះណាសម្រាប់បងប្អូនត្រូវការហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរជាមួយនឹង S10 5G បាទគឺចូលច្រើនមែនតើ S10 5G បាទមានតម្លៃប្រម៉ូសិនជូនលេខរៀងលេខ32ពណ៌ខ្មៅអីវ៉ាន់ស្អាតមែនតើបងប្អូនអើយអីវ៉ាន់នេះកញ្ចក់មកអត់មានស្នាមសរសៃទេសូមបងប្អូនមើលចាំងភ្លើងបាទបើមានស្នាមសរសៃបាទយកទេអីវ៉ាន់នេះខ្ញុំហ៊ាននិយាយអញ្ចឹងហ្មងអានឹងកញ្ចក់អេក្រង់ណាហើយទៅមើលលើតួវិញបាទទៅមើលលើតួបាទតួជុំវិញគឺនៅរលោងទាំងអស់តួសំណុំស៊ីន S10 វគ្គនេះគឺចូលសិតតែ98-99% ហើយខ្ញុំហ៊ានធានាជូនបាទថ្ងៃនេះ S10 ទៅច្រើនមែនតើអរគុណនឹងការគ្រប់គ្រងជាមួយនឹង S10 5G តម្លៃប្រម៉ូសិនក្នុងការឡាយធានាជូនប្រភេទអីវ៉ាន់ម្ដើមនេះសម្រាប់បងប្អូនយកទៅប្រើប្រាស់លេខរៀងលេខ32បាទផ្ដល់ជូនក្នុងតម្លៃអីវ៉ាន់ស្អាតធានាជូនប្រភេទអីវ៉ាន់ការ៉ាត់ A+ តែម្ដង A+ ពណ៌ខ្មៅមែន A ណាគឺការ៉ាត់ A+ បាទសូមបងប្អូនមើលកញ្ចក់កាមេរ៉ានេះមួយរងស្អាតមែនតើអីវ៉ាន់នេះទិញថែមដុំស៊ីនឆ្នាំងស៊ីនណា screen 2មុខបាទលក់ជូនត្រឹមតែ250ដុល្លារប៉ុណ្ណោះតម្លៃល្អខ្លាំង250ឯងអេវ៉ាន់តម្លៃល្អ មានគេតម្លាក់លេខ1លីងហុង S10 5G បាទលេខរៀងលេខ32 250ដុល្លារតម្លៃប្រម៉ូសិនជូនលេខរៀងលេខ32ជាប្រភេទ S10 5G ការ៉ាត់ A+ បាទមិនមែនការ៉ាត់ A ណា A+ តែម្ដងហើយធានាជូនប្រភេទ A1 អត់តន់ដូរទាំងអស់បាទគឺនៅតែមនៅអីទាំងអស់សម្រាប់បងប្អូនត្រូវការបាទ skin sort 1ចុច like ចុច share ទាំងអស់គ្នាណាតម្លៃល្អមែនតើជាមួយនឹង S10 5G ហើយយើងក៏មានជាប្រភេទ XS Max បាទពណ៌មាស Gold លក់តម្លៃល្អខ្លាំងណាបាទគឺខ្ញុំប្រម៉ូសិនជូនរហូតដល់2-3ដើមឯណោះសម្រាប់ XS Max ពណ៌មាស
បាទលេខរៀងលេខ33បច្ចៈជូនពណ៌ Gold Carat A ដែរ XS Max 256G ពណ៌មាសបច្ចៈណាពណ៌មាសបងប្អូនមើលទៅលើទូវគ្គនេះគឺសិតតា A ដាច់តែម្ដងខ្ញុំថា A ផ្លាស់គឺ A ផ្លាស់ហើយបាទលក់ដូរដោយប្រាប់ថងសម្រាប់បងប្អូនត្រូវការបាទ Telegram របស់គ្នាណា0772333ខ្ញុំនឹងមានការថតជូនលម្អិតបាទប្រឹក្សាយោបល់ជូនជាមួយនឹងបងប្អូនថាតើអីវ៉ាន់នឹងរបៀបម៉េចបញ្ហាចំណុចណាគឺយើងប្រាប់ទាំងអស់ណារងកាមេរ៉ាក៏នៅស្អាតដែរអីវ៉ាន់នេះសម្អុចវាជ្រុះនឹងអីវ៉ាន់ស្អាតមែនតើបាទ XS Max លេខរៀងលេខ33 256G គឺយើងប្រម៉ូសិនជូនត្រឹមតែ495ដុល្លារប៉ុណ្ណោះបាទ495ទេចែកជូនបងប្អូនយកទៅប្រើប្រាស់ក្នុងតម្លៃការឡាយប្រម៉ូសិន495ដុល្លារអូយស្អាតមែនតើបងប្អូនអើយអីវ៉ាន់នេះលេខរៀងលេខ33តម្លៃល្អខ្លាំងណាខ្ញុំហ៊ានធានាជូនរកការជៀវគឺយើងមានថែមជូនដុំស៊ីនណាដុំបើសិនជា A ក៏បាច់ឲ្យដែរបាទដុំរោងចក្រក៏មានដែរគឺជាប្រភេទដុំស៊ីនតែម្ដងហ៊ានធានាជូនណាលេខរៀងលេខ33 XS Max 256G 495ដុល្លារបាទ495ឯណាបច្ចៈជូន256តម្លៃគឺអត់ធ្លាប់មានទេករត A ហើយមិនមែនជាប្រភេទអីវ៉ាន់ទិញចូលទេគឺជាប្រភេទអីវ៉ាន់នាំចូលដែលឡាយគឺខ្ញុំលក់ក្នុងតម្លៃប្រម៉ូសិនជូនណាលេខរៀងលេខ33បាទសម្រាប់បងប្អូនត្រូវការបាទ skin sort មួយទៅ495ដុល្លារបាទតួស្អាតខ្នងក្រោយស្អាតធានាស៊ីនសនំអត់ស៊ីនបាច់យកបាទបើទិញហើយថាមិនស៊ីនជូនលុយវិញធានាជូនណាគឺម៉ាត់ណាម៉ាត់នឹងតែម្ដងធានាជូនតែម្ដងជាមួយនឹងប្រភេទអីវ៉ាន់នេះហើយសម្រាប់បងប្អូនត្រូវការបាទ XS Max បាទ 256G ធានាជូននៅតម្លៃល្អធានាជូនតែម្ដងលេខរៀងលេខ33 495ដុល្លារតម្លៃគឺអត់ធ្លាប់មានណាបាទគឺដាក់ថងឃ្យូមកតែម្ដងជាប្រភេទអីវ៉ាន់ថ្មីថ្មីតែម្ដងណាសម្រាប់បងប្អូនត្រូវការតម្លៃល្អខ្លាំងមែនទែនណាជាមួយនឹងប្រភេទនេះហើយយើងក៏មានជាប្រភេទអីវ៉ាន់ប្រម៉ូសិនបាទគឺក្រោម100ដែរជាមួយនឹង V30 ថ្ងៃមិញទៅអស់អលីងលក់80អត់មានអ្នកទិញលក់តែ70មានគេទិញច្រើនតម្លៃនេះគឺតម្លៃល្អមែនទែនឥឡូវដាក់តម្លៃពិសេសជូនណាគឺលក់តែ70ដុល្លារជូនទេណាខុសនេះតែ5មាសក៏ម៉ួយអត់យកដែរម៉ួយអើយបាទ70ដុល្លារជូនមានតែគេត្រូវកែអត់ជាមួយនឹង V30 Thank you បាទលេខរៀងលេខ58ពណ៌ផ្កាឈូកស្អាតទៀតណាបាទ RAM 464ណាសម្រាប់បងប្អូនត្រូវការបាទកុំភ្លេចអសោះជាមួយនឹងប្រភេទនេះធានាជូន V30 Thank you RAM 4G memory 64G ហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរជាមួយនឹងប្រភេទ iPhone 11 Pro Max ពណ៌ Gold បាទ 64G ក៏យើងមានការបញ្ចុះតម្លៃជូនដែរបាទអត់ទាន់មានម្ចាស់ទេវ៉ាន់នេះតម្លៃដើមគឺ700ដុល្លារលក់មានការបញ្ចុះតម្លៃជូនធានាជូនតួនៅស្អាតបាទវាមិនអត់ទេប្រាប់ធំហ្មងណាវាសឹកតិចតួចដែរតែយើងអត់ប៉ូលីទេបាទលេខរៀងលេខ37លក់ទៅ606ទេបាទ606ជូនឯវ៉ាន់នេះ11 Pro Max 264G លក់ត្រឹមតែ660ដុល្លារប៉ុណ្ណោះបាទ606ទេឯវ៉ាន់តួនៅស្អាតខ្នងនៅស្អាតធានាជូនណាលេខរៀងលេខ37លក់ជូនត្រឹមតែ660ដុល្លារប៉ុណ្ណោះតម្លៃល្អមែនទែនឥវ៉ាន់នេះតម្លៃល្អខ្លាំងណាជាមួយនឹងប្រភេទ11 Pro Max 64G ពណ៌មាសបាទសម្រាប់បងប្អូនត្រូវការបាទកុំភ្លេចចុច Like ចុច Share ទាំងអស់គ្នាផងហើយយើងក៏មានជាប្រម៉ូសិនបន្ទាប់ដែរបាទជាមួយនឹងប្រភេទ XS Max បាទ 256G ទៀតហើយ
បាទគឺចូលច្រើនមែនតើ XS Max 256G នេះអីវ៉ាន់សិតតែស្អាតស្អាតទាំងអស់បាទឥឡូវថាប្រម៉ូសិនជូន2ដើមលើកដាក់3ដើមហ្មងណាដាក់3ដើមជូនណាសម្រាប់បងប្អូនត្រូវការបាទ XS Max ប្រម៉ូសិនជូន3ដើមពណ៌ Gold ក្រិត A+ បាទ 256G មែនជាប្រភេទអីវ៉ាន់ស្ទើណាបច្ចាក់ជូនណាគឺជាប្រភេទអីវ៉ាន់ក្រិត A+ តែម្ដងហើយរាល់អីវ៉ាន់ទាំងអស់គឺយើងមានការធានាជូនត្រឹមត្រូវចេញពីហាងផ្ទាល់បាទលេខរៀងលេខ34ផ្ដល់ជូន3ដើមហ្មងណាលេខរៀងលេខ34 495ឯងថែមឆ្នាំងសាក់ screen ស្អាតខ្ញុំថាស្អាតស្អាតហើយអីវ៉ាន់ចូលច្រើនចោលច្រើនមែនតែនបាទធានាជូននៅតម្លៃល្អតម្លៃបងប្អូនជឿអត់បានទេតម្លៃនេះអីវ៉ាន់ស្អាតសំដុំសូមបញ្ជាក់ណាមិនមែនជាប្រភេទអីវ៉ាន់ស្ទើណា XS Max 256G ពណ៌ Gold បាទស្អាតមែនតើតួជុំវិញគឺនៅ A+ តែម្ដងបាទគឺយើងផ្ដល់ជូនត្រឹមតែ495ដុល្លារប៉ុណ្ណោះជាមួយនឹងប្រភេទក្រិត A+ តែម្ដងណាសម្រាប់បងប្អូនត្រូវការបាទ skin sort មួយទៅតម្លៃល្អខ្លាំងណាអីវ៉ាន់នេះធានាជូនហើយយើងក៏មានជាប្រភេទ XS Max ពណ៌សដែរបាទពណ៌សក៏ស្អាតដែរបងប្អូនអើយអីវ៉ាន់ចូលមាសចូលសតាមអតិថិជនខ្លះគាត់ឆ្លាញ់មាសខ្លះគាត់ឆ្លាញ់សហើយខ្ញុំជឿជាក់ថាបាទ XS Max គឺជា smartphone មួយដែលនៅចន្លោះបាទដែលមានតម្លៃសមរម្យក៏ដូចជាការប្រើប្រាស់ល្អអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទជាមួយនឹងតម្លៃធូរធូរមែនតើ XS Max បើនិយាយចំមើលបាទការប្រើប្រាស់គឺល្អទាំងការកាន់ទាំងការលេងបាទគឺនៅចំណុចមួយដែលល្អហ្មងក្នុងការចំណាយលុយទិញបាទគឺអត់សូវស្ដាយទេជាមួយនឹងប្រភេទ Evan ដែលយើងលក់ដោយភាពស្មោះត្រង់ក៏ដូចជាប្រភេទ Evan ដែលមានសំណុំស៊ីនបាទធានាជូនណា XS Max ពណ៌សថ្មរហូតទៅដល់85បាទអេក្រង់ធំណា XS Max តម្លៃល្អបាទកាន់ថ្មកាន់បាទស្រួលកាន់អីវ៉ាន់នេះបាទលេខរៀងលេខ35ថ្ម 85% បាទគឺយើងផ្ដល់ជូនក្នុងតម្លៃល្អមែនទែនសម្រាប់បងប្អូនត្រូវការបាទសុំបេះដូងម្នាក់មួយហើយចុច like ចុច share ទាំងអស់គ្នាណាបងប្អូនអើយអីវ៉ាន់គឺស្អាតស្អាតច្រើនខ្ញុំហ៊ានធានាជូនណាយើងដាក់លក់ក្នុងតម្លៃប្រម៉ូសិននេះគឺសិតតែតម្លៃល្អជូនទេបាទលេខរៀងលេខ35អីវ៉ាន់នេះនិយាយទៅតួតន់សឹកទេតួនឹងមូលណាគឺយើងផ្ដល់ជូនក្នុងតម្លៃល្អដែរបាទគឺលក់ជូនត្រឹមតែ440ដុល្លារប៉ុណ្ណោះអីវ៉ាន់តួស្អាតណាតួស្អាតថ្ម85កញ្ចក់អេក្រង់នៅល្អខ្នងក្រោយក៏នៅស្អាតបាទកញ្ចក់កាមេរ៉ាតន់សឹកទេបាទធានាជូនណាសម្រាប់បងប្អូនត្រូវការបាទនេះ skin sort មួយទៅបាទក៏បញ្ជាក់ជូនដែរថ្ងៃមិញបងប្អូនគាត់ skin sort ដែរគាត់សែនមកប៉ុន្តែខ្ញុំអត់ទាន់សរសេរតម្លៃអញ្ចឹងសូមណាសូម skin sort ឲ្យជាប់នៅតម្លៃអញ្ចឹងបាទលេខ35 440អញ្ចឹងសែនឲ្យខ្ញុំមកគឺតម្លៃល្អហើយធានាជូនណាហើយយើងប្រម៉ូសិនច្រើនជាមួយនឹងប្រភេទអីវ៉ាន់បាទប្រម៉ូសិនមួយថ្ងៃ2ដងឯនោះអញ្ចឹងមានន័យថាអីវ៉ាន់គឺយើងមានច្រើនសម្រាប់បងប្អូនណាតម្លៃល្អជូនលេខរៀងលេខ35 440ដុល្លារបាទជាមួយនឹង XS Max ពណ៌សតម្លៃល្អខ្លាំងមែនតើធានាជូនណាពណ៌សក៏យើងមានប្រម៉ូសិនជូនដែរបាទលេខរៀងលេខ35ណា440ដុល្លារតម្លៃល្អជូនណាសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាឲ្យសុំបេះដូងម្នាក់មួយតម្លៃល្អមែនតើហើយយើងក៏មានជាប្រភេទអីវ៉ាន់បន្ទាប់ដែរជាមួយនឹង XS Max បាទសមាសខ្មៅចូលច្រើនមែនតើបាទអានេះ256បាទ256នេះគឺប្រម៉ូសិនជូនដែរ XS Max 256G ផ្ដល់ជូនក្នុងតម្លៃល្អមែនតើ
បាទសូមបងប្អូនមើលកញ្ចក់បាទយើងចាំងភ្លើងណាអត់ទាន់មានការសឹកច្រើនទេអីវ៉ាន់នេះគឺនៅមូលហ្មងណា256បាទតួសឹកតិចតួចបាទឡើងស្រែងតិចតិចទេអត់អីទេដាក់ថ្នាំអត់ទាន់បាត់ទានាជូនប្រភេទអីវ៉ាន់សំណុំដើមគឺយើងអត់ទាន់ធ្វើការប៉ូលីទាំងអស់បាទលេខរៀងលេខ36ទានាជូននៅប្រភេទអីវ៉ាន់ល្អប្រភេទអីវ៉ាន់ស្អាតបាទមើលសុខភាពថ្មទាំងអស់គ្នាណាអឺរយអីវ៉ាន់ទាំងអស់គឺសូមបញ្ជាក់ជូនណាគឺអត់ទាន់មានការជួសជុលឬមួយខូចនៅចំណុចណាទេបាទថ្ម93អីវ៉ាន់នេះគឺកាន់ល្អណាបាទសម្រាប់បងប្អូនត្រូវការបាទលេខរៀងលេខ36 XS Max បាទ 256G លេខរៀងលេខ36ថ្ម93អីវ៉ាន់នៅសំណុំដើមអេក្រង់ស៊ីនសំណុំបាទតម្លៃល្អខ្លាំងណាបាទថ្ងៃមិញគឺបងប្អូនគាត់ skin sort ចឹងគាត់ skin sort លេខ36ឲ្យខ្ញុំហើយខ្ញុំអត់ទាន់ដាក់តម្លៃអញ្ចឹងឥឡូវចង់ skin sort យកអីវ៉ាន់ហ្នឹងគឺយើងដាក់តម្លៃជូនណាបាទពណ៌សបាទ256ខ្ញុំលក់ជូនត្រឹមតែ490ដុល្លារប៉ុណ្ណោះ490ឯ256បាទមានតែមួយដើមហ្នឹងទេតម្លៃល្អខ្លាំងមែនតើបច្ចៈជូនមិនមែន64ទេណាបាទ256ណាបាទបើកម៉ាស៊ីនឲ្យមើលហ្មងហើយអីវ៉ាន់នេះគឺខ្ញុំហ៊ានធានាជូនណាថ្ម93បាទបាទ 256G បាទ 256G 490ជូននេះថែមឆ្នាំងសាក់ស៊ីន1សម្រាប់បងត្រូវការបាទចុច like ចុច share ទាំងអស់គ្នាហើយសុំបេះដូងម្នាក់មួយណាអីវ៉ាន់ល្អមែនតើបាទមិនងាយទេអីវ៉ាន់នេះតម្លៃតម្លៃអស់មែនតើណាគឺតម្លៃចែកជូនបងប្អូនតែម្ដងលក់ក្នុងតម្លៃធូរបាទមានពេលខ្លះស្មើដើមពេលខ្លះចំណេញតិចតួចពេលខ្លះក៏ខាតទៀតបាទឲ្យតែបានលក់ចេញជូនបងប្អូនទាំងអស់គ្នាហើយក្នុងការ live នេះគឺយើងមានការបញ្ចុះតម្លៃបាទគឺពិសេសមែនតើអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទលេខរៀងលេខ36 490ដុល្លារបាទប្រម៉ូសិនបន្ទាប់យើងក៏មានដែរជាប្រភេទបាទ Note 10 Plus 5G ទៀតហើយបាទទៀតហើយជាមួយនៅវ៉ាន់គុតខ្ចងបាទសឹកខ្នងក្រោយតែបន្តិចបន្តួចទេវ៉ាន់នេះឡើងមកតសៃសក់បាទសូមបងប្អូនឃើញនេះបាទមកតសៃសក់អត់ជ្រៅណាគ្រាន់តែឆ្កូតមកអញ្ចឹងតែអត់ជ្រៅទេយកកញ្ចក់ដាក់អត់យកកញ្ចក់ដៃនឹងដាក់អត់តាក់ទេណាអាលោងទេគ្រាន់តែឆ្កូតអត់ជ្រៅទេអញ្ចឹងជាមួយនឹងពណ៌គុតខ្ចងនេះយើងពិនិត្យមើលឲ្យមែនតើបាទទៅលើតួតួខាងលើនៅស្អាតបាទតួចំហៀងគឺនៅល្មមហើយតួផ្នែកក្រោមបាទតួផ្នែកក្រោមក៏នៅស្អាតដែរបាទជ្រុងគឺនៅល្អទាំងអស់ណាដោយឡែកទៅខ្នងក្រោយតិចទេបាទលេខរៀងលេខ37ផ្ដល់ជូនក្នុងតម្លៃប្រម៉ូសិនពិសេសជូនលេខរៀងលេខ37បាទផ្ដល់ជូនក្នុងតម្លៃប្រម៉ូសិនជូនជាមួយនឹង Note 10 Plus 5G តម្លៃល្អខ្លាំងមែនតើបាទRAM 12G memory 256G SIM 1ទានាជូននៅប្រភេទអីវ៉ាន់នេះបាទសម្រាប់អ្នកចូលចិត្តមើល YouTube បាទលេង Facebook លេង game ត្រូវម៉ាច់ហ្មងអេក្រង់ធំល្អបាទលេខរៀងលេខ37ស្អាតមែនតើពណ៌គុតខ្យងណាគឺយើងផ្ដល់ជូនក្នុងតម្លៃពិសេសបាទគឺយើងផ្ដល់ជូនក្នុងតម្លៃត្រឹមតែ340ដុល្លារប៉ុណ្ណោះ340ដុល្លារឯលេខរៀងលេខ37ណាជាមួយនឹង Note 10 Plus 5G តម្លៃល្អខ្លាំងមែនតើសម្រាប់បងប្អូនត្រូវការបាទចុច like ចុច share ទាំងអស់គ្នាលេខរៀងលេខ37 340ដុល្លារជូនជាមួយនឹង Note 10 Plus 5G បាទ Note 10 Plus ធំបញ្ជាក់ជូនណាសម្រាប់បងប្អូនត្រូវការបាទ skin sort ទៅលេខរៀងលេខ37 340ជូនណាហើយយើងក៏មានជា promotion បន្ទាប់ដែរជាមួយនឹង Note 10ទូចបាទ Note 10ទូចក៏មានការគ្រប់គ្រងខ្លាំងដែរចិត្តអស់ទៀតហើយបាទដាក់មកចិត្តអស់ហើយបាទលេខរៀងលេខ38
លេខរៀងលេខ38តួស្អាតបាទណូត10ទូចនឹងគឺដូចទៅនឹងណូត10ធំដែរគ្រាន់តែថាវាខុសគ្នាទូចឲ្យធំប៉ុន្តែ memory ម៉ាស៊ីនឲ្យ RAM ប៉ុនគ្នាបាទរូបរាងដូចគ្នាសម្រាប់បងបងដែលគាត់ចូលចិត្តបាទប្រភេទទូរស័ព្ទទូចអាចជ្រើសបានជាមួយនឹង Note 10ទូចតម្លៃល្អមែនទែនលេខរៀងលេខ38ជាមួយនឹងប្រភេទ Note 10ទូចបាទ RAM 12GB ប្រភេទ Ivan Core អេក្រង់ភ្លឺច្បាស់បាទទូចតែមានទេប៉ុនមើល YouTube ពេញហ្មងអញ្ចឹងសម្រាប់តម្លៃគឺយើងផ្ដល់ជូនបាទគឺត្រឹមតែ200បាទលេខរៀងលេខ38ផ្ដល់ជូនត្រឹមតែ255ដុល្លារប៉ុណ្ណោះអ៊ីវ៉ាន់នៅស្អាតណាអ៊ីវ៉ាន់នៅស្អាតបច្ចៈជូនណាបាទអ៊ីវ៉ាន់នៅស្អាតមែនតែនទាំងតួទាំងខ្នងក្រោយគឺខ្ញុំហ៊ានធានាជូននៅប្រភេទអ៊ីវ៉ាន់នេះបាទស៊ី1ប្រភេទអ៊ីវ៉ាន់នេះធានាជូនតែម្ដង XSmax 200 512G មានបាទ550ដុល្លារពណ៌មាស XSmax ពណ៌មាស512G ស្អាតពណ៌មាសបាទ550ដុល្លារធានាជូននៅប្រភេទអ៊ីវ៉ាន់ស្អាតហ្មងណាស្អាតហ្មងអញ្ចឹងសម្រាប់តួបាទគឺនៅស្អាតមែនតើតួគឺបាទគឺតួជុំវិញគឺនៅស្អាតតែម្ដងណាជាមួយនឹង Note 10 5G នេះបាទលេខរៀងលេខ38 255ដុល្លារសម្រាប់បងប្អូនត្រូវការបាទចុច Like ចុច Share ទាំងអស់គ្នាហើយសូមបេះដូងម្នាក់មួយផងណាអឺសម្រាប់ iPhone X ខ្ញុំអត់មានទេបាទគឺមានតែ XS បាទមានតែ XS ខុសគ្នាទីងទួចបងយក XSបើទៅដោយសារ XS វាដើរលឿនជាងហើយពណ៌ស្អាតជាងណា XS ខ្ញុំលក់តែ330ទេបងទិញ iPhone X អាចចន្លោះចាប់ពី209ដល់310ហើយអញ្ចឹងខុសគ្នាតិចតួចអាចជ្រើសយក XS បានណាបាទសម្រាប់បងត្រូវការ XS Max បាទ512G បាទគឺមានការបញ្ចុះតម្លៃជូនណាលក់ត្រឹមតែ550ដុល្លារជូនទេបាទលេខរៀងលេខ39តម្លៃល្អជូន512G បញ្ជាក់ជូនណា512G ណាអញ្ចឹងសម្រាប់បងត្រូវការបាទ screenshot មួយទៅខ្ញុំលក់ទៅ550ឲ្យទេអ៊ីវ៉ាន់ស្អាតពណ៌មាសទៀតបាទពណ៌មាសថែមឆ្នាំងស៊ីនជូនលេខរៀងលេខ32ពណ៌មាសអស់39 550ជូនណាជាមួយនឹង XS Max 512G សម្រាប់បងត្រូវការបាទជួយ screenshot មួយទៅបាទអ៊ីវ៉ាន់តម្លៃល្អល្អខ្លាំងណាបាទហើយក៏អរគុណមែនតើបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលក្នុងការ live នេះបាទខ្ញុំអរគុណមែនទែនក៏ដូចជាការគាំទ្រហើយខ្ញុំនឹងរៀប promotion ជារៀងរាល់ថ្ងៃជូនបងប្អូនទាំងអស់គ្នាណាអញ្ចឹងអរគុណមែនទែនសម្រាប់ការចូលទស្សនាអញ្ចឹងខ្ញុំសូមបិទការ live សិនបាទយើងមាន promotion ស្អែកបន្តទៀតបាទអរគុណមែនទែន